លួនស្រលាញ់គេពីបានណាគ្មានអូកាសអាចបានស្និទ្ធស្នាលត្រឹមជាមនុស្សសាមញ្ញធម្មតាគេមិនចាប់អារម្មណ៍យើងឡើយគេស្អាតខ្លាំងណាស់មិនខ្វល់អ្នកស្នេហ៍សាកល្បងចង់ក្បែរគេគេចង់ឆ្ងាយគ្រប់ពេលឆាតទៅមិនសូវចង់រីផ្លាយនឹងគេធុញហើយនៅមុខក្រៅធ្វើមិនដេញយើងគ្មានវាសនាអាចបេងកាក្នុងសុបិនមកធ្នំគ្រប់វិនាទីគ្រប់ម៉ោងនឹងគេខ្លាំងណាមនុស្សដូចយើងអន់គ្រប់យ៉ាងទើបគ្មានសំណាងហើយនឹងគ្មានឱកាសដឹងច្បាស់ថាមិនអាចទៅរួចទេមនុស្សដែលគេប្រាថ្នាជាសង្សារមិនមែនរូបជាងទេហេតុនួយក៏នៅមុខងុលម្លេះស្អាតខ្លាំងណាស់មិនខ្វល់អ្នកស្នេហ៍សាកល្បងចង់ក្បែរគេគេចង់ឆ្ងាយគ្រប់ពេលឆាតទៅមិនសូវចង់រីផ្លាយនឹងគេធុញហើយនៅមុខក្រៅធ្វើមិនដេញយើងគ្មានវាសនាអាចបេងកាក្នុងសុបិនមកធ្នំគ្រប់វិនាទីគ្រប់ម៉ោងនឹងគេខ្លាំងណាមនុស្សដូចយើងអន់គ្រប់យ៉ាងទើបគ្មានសំណាងហើយនឹងគ្មានឱកាសដឹងច្បាស់ថាមិនអាចទៅរួចទេមនុស្សដែលគេប្រាថ្នាជាសង្សារមិនមែនរូបជាងទេហេតុនួយក៏នៅងុកងុលម្លេះធ្វើមិនដឹងយើងគ្មានវាសនាអាចបង្កើតក្នុងសុបិនមកធ្នំរងគ្រប់វិនាទីគ្រប់ម៉ោងនឹងគេខ្លាំងណាគេខ្លាំងណាមនុស្សដូចយើងអន់គ្រប់យ៉ាងទើបគ្មានសំណាងហើយនឹងគ្មានឱកាសដឹងច្បាស់ថាមិនអាចទៅរួចទេហេតុនួយក៏នៅមុខងុលម្លេះ